ទំនុកចិត្តនិងភាពជឿជាក់ការជឿជាក់លើខ្លួនឯងប្រៀបដូចជាធម្មពលមួយដ៏អស្ចារ្យក៏ជាចំណុចមួយឈានទៅរកភាពជោគជ័យព្រោះយើងគិតថាយើងអាចធ្វើបានចាប់ផ្ដើមជាមួយអ្វីដែលខ្លួនឯងស្រឡាញ់ធ្វើអ្វីជាខ្លួនឯងជ្រើសរើសនៅអ្វីដែលខ្លួនគិតថាស័ក្តិសមបង្កើតទំនុកចិត្តនិងភាពស្រស់ស្អាតរបស់អ្នកទាំងដែលមានទំនុកចិត្តជាមួយហាងពេជ្រ Princess Alanka